អូយបនឲ្យតែព្រឹកទេ បានរាប់លុយ5000ដុល្លារហើយ នាងមុខក្រាស់យើងចង់ផ្ទះកំភ្លៀងនឹងឯងយូរហើយ ចុះខ្ញុំមិនឈឺនេះខ្ញុំមិនត្អូញផង តែគេត្រូវធ្ងន់ជាងនេះហ៎នាងវាយគេលបែកមាត់ មិនណាគេហើយមកអី ខ្ញុំមករកលោកវីត លោកវិតនៅក្រោយលោកវិតយកសុបទៀតអត់បាយប៉ុណ្ណឹងបានទេឲ្យចុះម៉ាលីដែលតន់ឃើញងើបយាយ ប្រហែលជាដេកសន្តិតគូមិនតាន់ងើបទេលោកប្រុសបោក8ហើយ ម៉ាលីដែលដែរចឹងយាយវាឡើងទៅមើលតិចមើល ចាលោកប្រុសដឹងស្រីស្អីដេកដល់ថ្ងៃចាគូត ជំរាបសួរលោកវីត បាទជំរាបសួរ ខ្ញុំមកបើកលុយ អូ ខ្ញុំយកទៅធ្វើផ្ទះនឹងលោកវីតព្រោះអីពេលតែមេឃភ្លៀងម្ដងម្ដងទឹកលិចរហូត អូអត់អីមីចាំតិចចាំយកលុយមកឲ្យ នាងឯងឌឺណាស់យើងចង់ផ្ទះនឹងឯងយូរហើយ ខ្ញុំសម្រេចចិត្តច្បាស់ថាខ្ញុំនឹងសុំលោកវិតឈប់បើទោះបីជាខ្ញុំនៅទៀតក៏គេមិនអោយខ្ញុំសុខដែរម៉ាលីផ្ទះនេះមិនស័ក្តិសមនឹងនាងនៅទេចាក់ចេញល្អបំផុត អូលោកអើយខ្លាំងជាងជំទាវទៀតមក8ហើយមិនតាន់ក្រោកចេញពីបន្ទប់ផងហ្នឹង ខ្ញុំខកអីតាយាយយាយប្រើខ្ញុំតាណាមែន អត់បោះផ្ទះជូតផ្ទះហើយជំទាវ ចាយាយ ឈប់ស្ដាប់ជាមួយលោកវីតណាប្រយ័ត្ននាងជីមកចាប់បោចសក់ឲ្យប្រាប់ ចាំបោះផ្ទះហើយចាំសុំលោកវិតឈប់ អូយអត់ដែលមានលុយច្រើននឹងហ្នឹងទេអូយច្រើនណាស់លោកអើយលោក5000